ិត្តអើយចិត្តអើយកាលកើតមកណាពុំដែលនាំយកអ្វីមកសោះមកដេកចេះហូងហែស្ដាយស្រណោះឃើញគ្រប់របស់ណែសត្វតែល្អដល់ពេលចិត្តឯងរលត់ទៅគ្មានអ្វីសល់នៅក្រៅពីធម៌ពេលចិត្តរលត់ណាអ្វីអ្វីក៏រលីបន្តងប្រំពេលគ្នាស្រឡាញ់ដីទឹកនឹកផ្លើងខ្យល់នាំឲ្យអំពលកាត់វេរាប្រយ័ត្នធ្លាក់ក្នុងអន្ទមីយកល្អកាពីមុនភ្ញៀវបាលេងងៃត្រូវមានសតិរលឹកដឹងអត់ខឹងត្រេកត្រអាលគ្រាន់តែ
ាចិត្តណែកាត់គ្រប់កាផ្លាំងបដោធ្ងន់ស្រាលណារលខានអង អនុមោទនីមកឲ្យកូនសិស្សថ្មីគាត់បញ្ចេញសមត្ថភាពមកឃ្លាសូមមើតុងចៃចោពួនរៀងសៃដែលមានរៀងស្មីភ្លឺស្រងល្អខៀវលឿងក្រហមព្រមទាំងពោះសហងស្មាតនឹងពោដល់ភ្លឺភ្លេចប្រទេងតូចធំបានសមង្សមាគមជំនុំគ្នាច្រើនអានេកព្រមយករៀងស្មីព្រៀងពុតគូត្រេកប្រសាពុនពេក្រៃកន្លងបើជាសញ្ញាតុងចៃសាំងស្នានៃព្រៀងពុតធំចំបងចូលយើងរល់គ្នាយកចិត្តចាំចងនឹកដល់ព្រៀងអង្គជាអង្គម្ចាស់សូមប៉ុណ្ណឹងព្រោះខ្ញុំអត់ដាច់អឺដឹងមានពីណានៅក្នុងនឹងខ្លះទេអរគុណគេគេភ័យគេតាមដឹងមានពីណានៅក្នុងនឹងខ្លះទេមានណាមានណាពុកម៉ែបងប្អូនហ្នឹងហើយអ្នកនៅក្នុងហ្នឹង